នេះគឺជា skin legend អាលូកានៅពេលបច្ចុប្បន្ននេះអីចឹងណាអ្នកនរគ្នាអ្នកនរគ្នាឃើញប៉ុណ្ណឹងហើយគិតថាស្អាតហើយត្រូវអត់ប៉ុន្តែបើសិនជាអ្នកនរគ្នាបានឃើញអាគេ revamp ហើយវិញគឺដឹងតែ wow សិចជាងនឹងទៀតឥឡូវមុននឹងទៅមើលខ្ញុំឲ្យអ្នកនរគ្នាចាំ animation ណា effect skill ណា skin កាចាស់នេះសិនពេលថាមើលទៅយើងគិតថា skin ប៉ុណ្ណឹងវា OK ត្រូវអ្នកនរគ្នាមើលនេះពេលគេដាក់ ulti វាយអីចឹងហ្នឹងណាតែអ្នកនរគ្នាមើលអាគេ revamp ហើយនេះវិញតែនតានតានអូយអ្នកនរគ្នាចេញមកកាចបដ ாய் ហ្មងណាយល់ថា skin legend ដែលគេត្រឹបតែ revamp ហើយនេះហ៎អ្នកនរគ្នាគូស្អាតសាហាវតែម្ដងបាទចេញមកនេះអ្នកនរគ្នាគឺមានប្រហោះម៉ូតូប្រហោះអីអញ្ចឹងទៅអូយសិចហ្មងសុំអត់និយាយច្រើនទេអ្នកនរគ្នាដឹងតែស្អាតជាងមុនណា10លើ10ហ្មងណានិយាយไปថា skin មុនហ្នឹងណា9លើ10 10លើ10អីអញ្ចឹងទៅតែអានេះ100លើ10ហ្មងណែចេញមកគូស្អាតជាងមុនសាហាវពីណាថាអត់ស្អាតអ៊ុយថាយកអីមកមើលទេក៏ប៉ុន្តែខ្ញុំគិតថាអូ the best ហើយអ្នកនរគ្នាអើយអញ្ចឹងខ្ញុំនឹកឃើញ skin legend Guinevere បដ ாய் ថាគេ revamp ឲ្យដឹងតែស្អាតជាងមុន100%ហ្មងអូយមើលឡើងសង្ហាអីយ៉ាអីគេមានប្រែកាយប្រែអីទៅអ្នកគ្នាតិច10ខៀប្រែកាយដល់ ulti អូយលយបដ ாய் ហ្មងអ្នកនរគ្នានៅក្នុង game គូលយខ្លាំងមែនតែនហ្មងស្អាតសាហាវហ្មងអ្នកនរគ្នាអើយគេថាគឺ style ក្រោយហ្មងដែលអត់ចូល skin legend អាលូកានមួយហ្នឹងប៉ុន្តែអីអ្នកនរគ្នានៅពេលអ្នកនរគ្នាចង់បាន skin ហ្នឹងអ្នកនរគ្នាប្រវត្តិនៅកន្លែង magic chest ទៅ magic wheel អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាដូរយក skin ហ្នឹងបានហើយមើលទៅគឺកាចសាហាវហ្មងបាទនេះវិញគឺជា skill ទី1ណាអូយញាក់សាច់ញាក់សាច់ហ្មងបាទអត់ស្អាតអត់ដឹងថាមិនទេនិយាយថា style ក្រោយហ្មងអ្នកនរគ្នាដែលអត់យក skin មួយហ្នឹងតែអីអ្នកនរគ្នានឹងមាន skin legend ច្រើនទៀតណាដូចជា Lunox Mia Leslie អីហ្នឹងក៏គេ revamp ថ្មីដែរបាទចាំពួកហ្នឹងវិញអ្នកនរគ្នាដោយសារតែខ្ញុំអត់សូវលេង Assassin អីហ៎ Fighter អីហ៎តែឃើញហើយក៏ចង់បានដែរណាក៏ដោយអ្នកនរគ្នាក៏ប៉ុន្តែឃើញហើយវាស្អាតអូ ulti លយមកអ្នកនរគ្នាអឺពេលដាក់ ulti គេប្រែកាយចេញពណ៌ក្រហមអូស្អាតខ្លាំងហ្មងអូលយមកដាក់ម្ដងទៀតអ្នកនរគ្នាអូអូស្អាតខ្លាំងហ្មងណាអ្នកនរគ្នាអើយមើលអឺដូរយកលើហើយលោកអើយដូរយកលើហើយព្រោះអីថាវាស្អាតខ្លាំងមែនតើហ្មងអូហើយបើកាប់ skill ទី1ហ៎ អូយកាចកាចតែម្ដងបាទញាក់សាច់ហ្មងអ្នកគ្នាវ៉ាវសិចហ្មងណាអូលេខ1ប្រោយអូយអោទីញាក់ជាងមុនហ្មងណាអ្នកគ្នាអើយឃើញអត់អ្នកគ្នាថាស្អាតជាងមុនគូស្អាតជាងមុនហ្មងបើថាឃើញប៉ុណ្ណឹងស្អាតទេអ្នកគ្នាចុះ skin legend ផ្សេងផ្សេងទៀតហ៎ស្អាតប៉ុណ្ណាទេអ្នកគ្នាក៏ប៉ុន្តែខ្ញុំចាំតែ Guinevere ខ្ញុំទេខ្ញុំនិយាយមែនហ្មងហើយចង់និយាយថាហ្នឹងនេះម៉ោង3ឯង event Soul Vessel នឹងធ្វើត្រឡប់មកវិញហើយមាន skin ថ្មី3និង skin 2ចាស់អីចឹងអ្នកគ្នាអញ្ចឹងបើសិនជាអ្នកគ្នាចង់ដាក់ភ្លាមភ្លាមអីអ្នកគ្នាអាចធ្វើការដាក់ពេជ្រតាម page វង VN Store ក៏បានដែរក៏ចូលទៅកាន់ website គាត់ដាក់ខ្លួនឯងអីចឹងណាអ្នកគ្នាហើយចំពោះវីដេអូហ្នឹងឯងគឺមានតែប៉ុណ្្នឹងហើយព្រោះទៅថាវាស្អាតខ្លាំងណាស់អ្នកនរគ្នាអើយមើលយូរយូរទៅអឺដូរយក skin legend នេះបាត់លើហើយលោកអើយអើយស្អាតណាស់ស្អាតណាស់។